្រីមកមានបន្តិចមកទទួលព័ត៌មានប្រពុតជាពលរដ្ឋបានផ្ដល់មកអង្គភាសាព័ត៌មានថាតាមដោយផ្លូវលេខ105បាទគោរពនឹងជម្រាបសួរប្រិមិត្តរបស់ AK News ជាទីមេត្រីដែលលោកអ្នកកំពុងបាទទស្សនាការផ្សាយផ្ទាល់បាទប្រិមិត្តទូជនថាមុននេះបន្តិចបាទអង្គភាពភាសាព័ត៌មាន AK News យើងខ្ញុំក៏បានទទួលព័ត៌មានពីបងប្អូនប្រជាពលរដ្ឋដែលលោកបានបញ្ជាក់ប្រាប់ភាសាព័ត៌មានឲ្យថាកន្លែងទីតាំងបាទកត់ឆ្នោតវៀតណាមបាទយ៉ាងសកម្មតែម្ដងដែលជ្រោកនៅក្រោមស្លាក True Money បាទបដូរប្រាក់ប្រិមិត្តទូរជនបាទគឺស្ថិតនៅតាមបណ្ដោយផ្លូវ105បាកែងនិង310តែម្ដងឥឡូវនេះយើងឃើញថាសកម្មភាពក្នុងការលេងតបែងស៊ីសងបាទភ្នាល់បាទគឺកត់ឆ្នោតវៀតណាមខុសច្បាប់ដូចយើងបានជម្រាបប្រាប់ប្រិមិត្តទូរជនហ្នឹងគឺស្ថិតនៅតាមបណ្ដោយផ្លូវ105បាទក្នុងសង្កាត់បឹងកេងកងទី2បាទខណ្ឌបឹងកេងកងរាជធានីភ្នំពេញបាទប្រិមិត្តទូរជនជាទីមេត្រីបាទដែលលោកអ្នកកំពុងទស្សនាបាទសូមកុំភ្លេចបញ្ជួយចុច like និង share ទាំងអស់គ្នាដើម្បីចែករំលែកនៅព័ត៌មាននេះជូនទៅដល់អាជ្ញាធរពាក់ព័ន្ធបាទជាពិសេសគឺខណ្ឌបឹងកេងកងតែម្ដងបាទសូមឲ្យលោកចង្វាយខណ្ឌបាទចុះមកផ្លូវ105នេះជាបន្ទាន់បាទហើយត្រួតពិនិត្យមើលតើកន្លែងទីតាំងនេះកត់ឆ្នោតវៀតណាមតែឬវិញយ៉ាងណាបាទអរិយបទជនបាទជាទីមេត្រីដែលកំពុងបាទទស្សនាអញ្ចឹងដូចយើងបានជម្រាបប្រាប់បងប្អូនប្រិយមិត្តទូជនអញ្ចឹងថាបាទជួយแชร์ម្នាក់មួយបងប្អូនយើងបាទជម្រាបបន្ថែមជូនតរបងប្អូននិងប្រិយមិត្តទូជនដែរលោកអ្នកកំពុងទស្សនាផងដែរថាទីតាំងបាទលបែងស៊ីសងកត់បន្ទុយនៃវៀតណាមកំពុងបារីកដូចសិតបាទនៅផ្លូវ105បាទក្នុងសង្កាត់បឹងកេងកងទី2បាទសង្ស័យបាទជាឆ្នាំងបាយរបស់អាជ្ញាធរដែលមានសម្បត្តិកិច្ចទៅពន្យាមកក្រាបបាទកន្លែងទីតាំងនេះកំពុងតែផ្កើនឹងប្រសាសរបស់សម្ដេចនាយកហ៊ុនសែនហើយបាទសម្ដេចលោកក៏បានមានប្រសាសន៍ហើយថាសូមឲ្យអាជ្ញាធរពាក់ព័ន្ធទាំងអស់បាទទូទាំងប្រះរាជអាចកម្ពុជាបាទសូមឲ្យសហការគ្នាដើម្បីចុះបង្ក្រាបបាទលបាយស៊ីសងខុសច្បាប់បាទអញ្ចឹងលោកបានបញ្ជាក់ហើយបាទបាទប្រិមត្តជនបាទមិនត្រឹមតែប៉ុណ្្នឹងទេបាទលោកក៏បានជួបជាមួយអ្នកសារព័ត៌មានរហូតដល់ទៅជាង 5,000 អ្នកឯនោះបាទនៅថ្ងៃទី14បាទខែមករាឆ្នាំ2023បាទថ្មីថ្មីនេះទេបាទលោកបានបញ្ជាក់ឲ្យថាអ្នកសារព័ត៌មានត្រូវតែសហការជាមួយនឹងអាជ្ញាធរពាក់ព័ន្ធណាដើម្បីបិទទ្វារបងប្អូនយើងបិទទ្វារឲ្យបាទបិទទ្វារបាទបិទទ្វារបងប្អូនយើងបិទទ្វារឲ្យបាទលោកបានបញ្ជាក់ឲ្យថាសហការជាមួយអាជ្ញាធរពាក់ព័ន្ធទាំងអស់បាទចូលរួមចំណាយដើម្បីចុះបាទបិទឲ្យអស់បាទនៅលបែងស៊ីសងខុសច្បាប់គ្រប់ប្រភេទប៉ុន្តែកន្លែងទីតាំងTrue Money មួយនេះបាទបងប្អូនប្រិយមិត្តជនយើងបាទនៅតែផ្កើនដដែលបាទបាទឃើញថាចាក់ឆ្នោតបាទច្រើនច្រើនណាកន្លែងនេះបាទមិនធម្មតាទេបងប្អូនប្រិយមិត្តជនយើងបាទហើយជ្រោកក្រោមស្លាកTrue Money ទៀតបដូរប្រាក់ទៀតណាឥឡូវនេះអ្នកសារព័ត៌មានបាទមកចេញផ្សាយឥឡូវបិទទ្វារឲ្យបងប្អូនប្រិយមិត្តជនយើងបាទបិទទ្វារឲ្យអញ្ចឹងទោះបីយ៉ាងណីយ៉ាងណាក្តីយើងខ្ញុំជាអ្នកសារព័ត៌មានគ្រាន់តែជាអ្នកនាំសារបាទទៅដល់អាជ្ញាធរពាក់ព័ន្ធទាំងអស់ជាពិសេសអាជ្ញាធរខណ្ឌបឹងកេងកងហ្នឹងសូមលោកជួយមកដល់កន្លែងទីតាំងបាទផ្លូវ105បាទកែង310បងប្អូនប្រិយមិត្តជនយើងបាទ
សូមបញ្ជាក់បន្ថែមជូនតារាបងប្អូននិងប្រិមិត្តទូរទស្សន៍ដែរលោកអ្នកកំពុងទស្សនាផងដែរថាទីតាំងបាក់ល្បែងស៊ីសងគាត់ស្គុយលេខវៀតណាមបាទខុសច្បាប់ដែលថិតទៅតាមផ្លូវដល់លេខ105បាទក្នុងសង្កាត់បឹងកេកងទី2បាទខណ្ឌបឹងកេកងរាជធានីភ្នំពេញបាទប្រជាពលរដ្ឋបាទបានបញ្ជាក់ថាមិនមានឃើញមានប្រតិកម្មបង្ក្រាបទៅឡើយបាទពីសំណាក់សមត្ថកិច្ចបាទតំណងជាឆ្នាំបាយបាទរបស់សមត្ថកិច្ចមូលដ្ឋានទីដឹងបាទបាទទោះជាបីជាមានសេចក្តីរាយការណ៍រាប់មិនអស់យ៉ាងណាក៏ដោយក៏ទីតាំងលបែងគាត់ឆ្នោតវៀតណាមខាងលើនេះនៅតែបន្តដំណើរការយ៉ាងរលូនបាទនេះបើតាមប្រភពបងប្អូនប្រជាពលរដ្ឋដែលលោកបានបញ្ជាក់ប្រាប់វិសាព័ត៌មានណាបាទប្រភពច្បាស់ការបាទនៅកន្លែងទីតាំងខាងលើនេះគឺលបែងស៊ីសងបាទគាត់ទន្ទុយលេខវៀតណាមបាទខុសច្បាប់តែកំពុងតែដំណើរការយ៉ាងរលូនបាទមហាជនដែលបានឃើញបាទមិនមានសមត្ថកិច្ចណាចូលមកបង្ក្រាបសោះឡើយបាទទុកឲ្យលបែងមួយនេះដំណើរការបានយ៉ាងរលូននិងពង្រួតអ្នកមានលបែងបាទចាញ់បាទម្នាក់រាប់រយបាទដុល្លារនោះបងប្អូនប្រិយមិត្តទូជនយើងបាទរាប់យូរហ្មងចាញ់បាទចាញ់រាល់តែថ្ងៃទៅបងបាទអញ្ចឹងយើងខ្ញុំជាអ្នកសារព័ត៌មានយើងគ្រាន់តែជាប្រៀបនាំសារដើម្បីចែករំលែកទៅព័ត៌មាននេះជូនទៅដល់អាជ្ញាធរពាក់ព័ន្ធបាទក្នុងខណ្ឌបឹងកេកងឲ្យលោកបានដឹងបាទអញ្ចឹងបើលោកបានដឹងបានឃើញហើយសូមលោកមកដល់កន្លែងទីតាំងនេះបាទគេថាមានផ្ទះលេខតែអីត្រឹមត្រូវផងណាបាទនេះបាទផ្ទះ113បាទផ្លូវ105មកសង្កាត់បឹងកេកងទី2ខណ្ឌចំការមូនរាជធានីភ្នំពេញបាទនេះបាទផ្លាកជាហៅទ្រូវនីប៉ុន្តែអ្វីដែលសំខាន់នោះមិនមែនបដូរលុយទេបងប្អូនយើងបាទកត់ឆ្នោតបាទមួយថ្ងៃកត់បាទរាប់រយបាទបាទប្រិយមិត្តទស្សនិកជនជាទីមេត្រីដែលលោកអ្នកកំពុងទស្សនាអាការផ្សាយតអញ្ចឹងយើងបានបញ្ជាក់ជូនទៅដល់បងប្អូននិងប្រិយមិត្តហើយថាកន្លែងទីតាំងមួយកន្លែងណាគឺកន្លែងទីតាំងនេះគេហៅថាការបាទដាក់ប្រាក់បាទទេប្រាក់ប៉ុន្តែគឺមានឈ្មោះថាទ្រូម៉ានីប៉ុន្តែអ្វីដែលសំខាន់នោះគឺកន្លែងទីតាំងនេះលួចបង្កប់បាទដោយគាត់ឆ្នោតវៀតណាមខុសច្បាប់បាទពេលបទជនបាទគឺដុសស្លែបាទកន្លែងនេះបើតាមដែលបងប្អូនប្រជាពលរដ្ឋដែលលោកបានបញ្ជាក់ប្រាប់ជាសារព័ត៌មានមុននេះបន្តិចចឹងអញ្ចឹងវីដេអូរបស់យើងក៏បានធ្វើការថតបាទទាំងអ្នកបាទអ្នកចាក់បាទថតទាំងអ្នកកត់បន្ទុយលេខបាទយើងមានវីដេអូយើងមានកដាស់កត់ឆ្នោតត្រឹមត្រូវអញ្ចឹងសូមឲ្យអាជ្ញាធរពាក់ព័ន្ធបាទខណ្ឌបឹងកេកងនោះសូមលោកជួងបដកន្លែងទីតាំងនេះផងដែរបាទហើយសូមសួរតើគាត់មើលតើកន្លែងទីតាំងនេះបាទមានប៉ាត់ឆ្នោតវៀតណាមដូចការផ្សាយរបស់អ្នកសារព័ត៌មានឬមួយយ៉ាងណាបាទបើសិនជាមានសូមលោកមន្ត្រីសមត្ថកិច្ចពាក់ព័ន្ធទាំងអស់ហ្នឹងសូមលោកធ្វើទៅតាមបច្ចេកទេសបាទទៅតាមទូរនីតិរបស់លោកចោះបាទតែបងប្អូនប្រិយមិត្តជនយើងបាទមិញគឺយើងនិយាយឃើញថាអត់ទាន់បិទទ្វារទេបាទអ្នកសារព័ត៌មានចេញផ្សាយបិទទ្វារក្រឹបតែម្ដងបាទនេះ
លោកអភិបាលខណ្ឌលោកក៏មកលោកបានការជួយរាយស្ទររបស់ប្រដាប់លោកបង្កើតលោកអភិធម៌មានបាទគុណចៅលោកដែលចំណុចដែលបានការអធិមរបស់បាទឥឡូវនេះយើងបន្តនឹងការខលបាទចូលទៅដល់អាជ្ញាធរបាទខណ្ឌបឹងកេកងម្ដងទៀតដើម្បីបញ្ជាក់ជូនគាត់ណាបងប្អូនប្រិយមិត្តជនយើងបាទកាលណាមានលបែងស៊ីសងទីនឹងគឺមានចោលឆក់ចោលប្លន់ហើយបាទមិនអត់ទេបងប្អូនប្រិយមិត្តជនយើងបាទអញ្ចឹងហើយទើបបាទសម្ដេចតេជោបាទលោកស្នើសុំទៅដល់អាជ្ញាធរពាក់ព័ន្ធទាំងអស់បាទចូលរួមសហការគ្នាដើម្បីបញ្ឈប់នៅលបែងស៊ីសងខុសច្បាប់គ្រប់ប្រភេទបាទទូទាំងប្រទេសកម្ពុជាតែម្ដងបាទប្រិយមិត្តជនឥឡូវនេះយើងកំពុងតែខលអត់ឆ្លើយតបទេបាទឥឡូវយើងនឹងព្យាយាមដើម្បីខលម្ដងទៀតដើម្បីបញ្ជាក់គាត់បាទបាទខលចូលប៉ុន្តែអត់ដឹកបាទឥឡូវនេះក្រុមការងាររបស់យើងបន្តនឹងការបាទខលទៅលោកបាទអភិបាលនៃអភិបាលបាក់ខាន់3ជិះកងម្ដងទៀតហើយបាទបាទនេះជារកបាទរងឬមួយក៏ជាលេខអភិបាលបាទយ៉ាងម៉េចទេបាទលោកសុំមើលតិចបាទមកអន្តរ័យនឹងបានចុះមកផ្ទាល់ពីមកតាចុះមកចុះមកឡាយចុះមកចូលសូមបញ្ជាក់បន្ថែមថាទីតាំងនេះគឺបាទកើននិយាយរួមនៅតែកើនតែម្ដងបាទកើននឹងប្រសាសន៍របស់សម្ដេចជោបាទក៏ដូចជាកើនតែនឹងជាមួយនឹងអាជ្ញាធរពាក់ព័ន្ធបាទគឺថាគាត់បើគាត់នឹងបំពេញអ្នកណាឆ្លាញ់បាទកតុយលេខវៀតណាមបាទអីថាជ្រោកតែក្រោមស្លាកបាទទ្រូម៉ាន់លីបាទដាក់ស្រួលដកស្រួលបាទអញ្ចឹងយើងសូមបញ្ជាក់បន្ថែមជូនដល់បងប្អូននិងប្រិមិត្តទូនជនដែលលោកអ្នកកំពុងទស្សនាផងដែរថាកន្លែងទីតាំងនេះគឺស្ថិតនៅតាមបណ្ដោយផ្លូវ105បាទក្នុងសង្កាត់បឹងកេងកងទី2បាទខណ្ឌបឹងកេងកងរាជធានីភ្នំពេញបាទដែលមានផ្ទះលេខ113បាទផ្លូវ105បាទបាទយើងឃើញមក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 ត្រង់តាមរដ្ឋលេខ105នេះយើងអត់ចេះរបស់លោកមន្ត្រីកន្លែងទេបាទចៃកំពុងថាលោកអាចបានបាទលោកអាចតាមលោកមកវិញមកបាទប្រិយមិត្តទស្សនជនជាទីមេត្រីឥឡូវនេះយើងបន្តនឹងការបច្ចៈបន្ថែមជួយតរបងប្អូនប្រិយមិត្តទស្សនជនដែលលោកអ្នកកំពុងបាទទស្សនាផងដែរបាទឥឡូវនេះក្រុមការងាររបស់យើងនៅតែព្យាយាមដើម្បីខលទៅអភិបាលបាទខណ្ឌបឹងកេកងតារាវប៉ុន្តែគាត់មិនលើកទេបាទប្រិយមិត្តទស្សនជនបាទគាត់អត់លើកទូរស័ព្ទជាសារព័ត៌មានទេឥឡូវនេះយើងសូមបន្តនៅប្រភពព័ត៌មានរបស់បងប្អូនជាប្រដ្ឋដែលលោកបានបន្តទៀតថាបាទពួកគាត់តែងតែមានការព្រួយបារម្ភបាទភ័យខ្លាចតាកើតមានអំពើហិង្សាបាទក្នុងគ្រួសារណាមួយទៀតបាទភ័យខ្លាចកើតមានចោរឆក់និងចោរប្លន់ជាដើមជាពិសេសគឺធ្វើឲ្យបាត់បង់ចំណូលថវិកាក្នុងគ្រួសាររបស់ពួកគាត់ព្រោះមានគ្រួសារបងប្អូនប្រជាពលរដ្ឋពួកគាត់ជាច្រើនបាទកំពុងតែញៀននឹងដបែងស៊ីសងបាទខាងនេះ
បាទគិតតែអង្គុយសំតុកប្រមូលផ្ដុំងារចាំដល់ម៉ោងបាទចាក់ឆ្នោតបាទផ្លិចការងារបាទនឹងមុខរបរទទួលទានបាទប្រចាំថ្ងៃផងដែរបញ្ហាលបាយស៊ីសងបាទខាងលើនេះជាកត្តាដែលនាំឲ្យកើតបទល្មើសបាទផ្សេងផ្សេងជាច្រើនទៀតផងដែរបាទបងប្អូនប្រជាពលរដ្ឋដែលរស់នៅក្នុងមូលដ្ឋានបាទខាងលើក៏ស្នើសុំឲ្យលោកអភិបាលនៃគណៈអភិបាលបាទខណ្ឌបឹងកេងកងបាទគួរតែមានវិធានការទៅបាទចាត់កម្លាំងក្រោមអាវ៉ាត់បាទជួយធ្វើការបង្ក្រាបទីតាំងលបាយស៊ីសងគាត់ទន្ទុយលេខវៀតណាមខុសច្បាប់នៅក្នុងសង្កាត់បាទបឹងកេងកងទី2នេះបាទដោយក្តីអនុគ្រោះដើម្បីជុំគុំមានសុខភាពផងដែរបាទប្រិយមិត្តទស្សនិកជនបាទហើយបញ្ជាក់បន្ថែមដែរថាជុំវិញក្នុងការចុះផ្សាយតាមព័ត៌មានខាងលើនេះអង្គភាពទីសាព័ត៌មានអេខេញូបាទយើងរងចាំបាទការបកត្រាយបំភ្លឺពីភាគីពាក់ព័ន្ធបាទរៀងរាល់ម៉ោងធ្វើការតាមរបបទីសាព័ត៌មានផងដែរចិត្តកញ្ញាធូអាចបកត្រាយបានបាទម្ចាស់ទីតាំងក៏អាចបកត្រាយបានដែរហើយយើងនឹងធ្វើការរងចាំបាទ24ម៉ោងបាទលើ24ម៉ោងហ្មងដើម្បីធ្វើការឆ្លើយបំភ្លឺតើរឿងនេះពិតយ៉ាងម៉េចអញ្ចឹងយើងមកផ្សាយនេះមិនមែនមកផ្សាយចេះតែផ្សាយផ្សាយបង្ខូចឈ្មោះគេទេណាបើរឿងមិនប៉ិតយើងមិនផ្សាយទេហើយពីណាមិនដឹងទេបើថាខ្ញុំបាទប៊ុនធឿនបាទគឺផ្សព្វផ្សាយអ្វីដែលប៉ិតបាទមិនបដិទ្ធបាទរឿងបង្ខូចកិត្តិយសអ្នកដតីទេអញ្ចឹងកន្លែងទីតាំងនេះយើងសូមបញ្ជាក់បន្ថែមគឺស្ថិតនៅបណ្ដោយផ្លូវ105បាទក្នុងសង្កាត់បឹងកេងកងទី2បាទខណ្ឌបឹងកេងកងរាជធានីភ្នំពេញបាទគឺផ្ទះ113បាទផ្លូវ105តែម្ដងបាទអញ្ចឹងយើងសូមបញ្ជាក់ផងដែរថាទីតាំងមិញនេះឃើញថាបើកបាទទទួលស្វាគមន៍បាទមហាជនគ្រប់មជ្ឈដ្ឋានបាទទទួលកត់ឆ្នោតវៀតណាមយ៉ាងស្រួលតែហ្មងបងប្អូនយើងបាទនេះឥឡូវយើងបង្ហាញនៅវីដេអូបន្តិចចុះណាបងប្អូនយើងបាទនេះអានេះវីដេអូរបស់យើងក្រុមការងាររបស់យើងក៏ថតបានបាទថតបានបាទមិនធ្វើប៉ុណ្ណឹងឯងថតតាំងពីសិលឹកកត់ឆ្នោតទៀតណាបាទអញ្ចឹងសូមអញ្ញាធិបតេយ្យពួនបាទខណ្ឌបឹងកេងកងបាទសូមលោកកុំធ្វើដេកលក់បាទអញ្ចឹងលោកមកត្រួតពិនិត្យនៅកន្លែងទីតាំងផ្លូវ105ហ្នឹងបាទផ្ទះ113បាទក្បែរខណ្ឌនឹងទេបាទអត់ឆ្ងាយពីខណ្ឌនឹងទេបាទនេះបាទសកម្មភាពបងប្អូនយើងនេះប្រយ័ត្នបាទយើងកំពុងតែបង្ហាញបាទនេះចូលទៅហើយបងប្អូនយើងបាទនោះកំពុងតែកត់ហើយនោះបាទនោះទៅយេនោះអាវក្រហមបាទអាវក្រហមដៃវែងបាទទៅនេះបាទអាយក្រហមដៃវែងបាទនោះក៏ទុយឆ្នោតបងប្អូនយើងនោះឃើញហើយអញ្ចឹងយើងបង្ហាញប៉ុណ្ណឹងសិនចុះណាយើងនឹងធ្វើការខលបញ្ជាក់បន្ថែមទៅរកអាជ្ញាធរពាក់ព័ន្ធបាទហើយក្រុមការងារយើងបាទឥឡូវយើងបង្ហាញទៅទុយផងបាទមិញវីដេអូឥឡូវប្រើផ្សាយអរេៗៗបង្ហាញទៅទុយផងនេះបាទកន្លែងទីតាំងនេះមិនធម្មតាទេបងប្អូនយើងបាទជ្រោកក្រោមនៅស្លាកយីហោទ្រូម៉ានីបាទដាក់ស្រួលដកស្រួលបាទអញ្ចឹងនេះកដាស់វាមានហើយបាទបាទបាទថ្ងៃទីខែនេះបងប្អូនយើងដឹងហើយនេះបាទថ្ងៃទីប្រហែលថ្ងៃទីបាទថ្ងៃនេះថ្ងៃទី20 27បាទខែ
មករាឆ្នាំ2023អញ្ចឹងអាជ្ញាធរពាក់ព័ន្ធសូមជ្រាបចាំមើលនេះបងចាំមើលហ្នឹងបាទឥឡូវយើងខលបន្ថែមទៀតខលទៀតបាទខលម្ដងទៀតអានេះខលឲ្យគ្រប់3ដងបាទខលដល់បាទលោកអធិការខណ្ឌបងកងអាបានឯងឯងទេអត់លើកទេបាទទេអត់លើកទេបាទប្រិមត្តយើងបានទៅលោកតំណែតំណើទៅលោកអធិការទេតាំងពីមុនឡាយបាទមុននឹងឡាយយើងបានទេទៅម្សាហើយតែក៏អត់លើកបាទអត់លើកសោះបាទឥឡូវគេរឹងស្័យមកគាត់នេះបងប្អូនយើងបាទនេះកន្លែងទីតាំងនេះច្បាស់តែម្ដងនេះបាទយើងតែទៅដើម្បីជូនគាត់ដើម្បីឲ្យយើងមកធ្វើការផ្សាយមិនថាបាទដាក់លុយក៏ទទួលដកលុយក៏ទទួលចាក់ឆ្នោតក៏ទទួលបាទមុខរបរគាត់ពីរបាទដូរលុយផងបាទដាក់លុយបាទដកលុយចាក់ឆ្នោតចាក់ឆ្នោតត្រូវបើបាទមកជាប់តែហ្មងបងប្អូនយើងឥឡូវយើងបញ្ជាក់បន្ថែមជូនតារាបងប្អូននិងប្រិមិត្តផងដែរថាលបែងស៊ីសងខុសច្បាប់ទាំងអស់បាទសម្ដេចតេជោលោកក៏បានមានប្រសាសន៍ហើយថាសូមឲ្យអាជ្ញាធរពាក់ព័ន្ធទាំងអស់បាទចុះបិទជាបន្ទាន់បាទមិនឲ្យមានទេបាទជាពិសេសគឺប្រសាសន៍របស់សម្ដេចកាលាហោមសខេនឹងលោកក៏បានមានប្រសាសន៍ដែរកាលណាមានលបែងបាទផ្លិចការងារអស់ហើយបាទអត់ប្រឹងរកស៊ីអីទេបាទគិតតែអង្គុយចាំសំពុកចាំតែលេងតម្លៃហ្នឹងហើយហើយបាទកាលណាមានលបែងហើយហើយលោកក៏បានបញ្ជាក់ថាមានចោលឆក់ចោលប្លន់ហើយបាទតែចាញ់ហើយលួចហើយបាទមិនអត់ទេអញ្ចឹងសូមឲ្យអាជ្ញាធរបាទខណ្ឌបឹងកេងកងបាទសូមចុះមកដល់កន្លែងទីតាំងហ្នឹងផងខ្លួនឯងខលលេខផ្សេងទៀតមានទេមានតម្លៃបើកឆ្នោតចូលទៅក្នុងវាយគាត់ទៅចូលទៅនេះបងគឺនឹងប៉ះប្រិមត្តរបស់គាត់ដឹកមកបាទថាដឹកថាចូលទៅក្នុងផេករបស់គាត់ហ្នឹងស្រួលទៅកាត់នៅឯនេះទៅលេខកាត់វាការលេងលោកវាយស៊ីសងទីចាក់ទៅវាទៅវិញហ្នឹងឯងមកបាទដល់ចឹងចោលលើកមកចោលក៏មានព្រមចោលគាត់ស្ទះចោលអីទៅណាវាយស៊ីសងបាទលោកជំនាញសួរប្រធានអើខ្ញុំចាងវាងការផ្សាយអេកេញូប្រធានកន្លែងទីតាំងផ្ទះលេខ113ផ្លូវ105សង្កាត់បឹងកេកង2ខណ្ឌបឹងកេកងហ្នឹងដែរជ្រោកនៅក្រោមស្លាកទ្រូម៉ាលីប្រធានបាទដែរគាត់ឆ្នោតវៀតណាមអើខ្ញុំកំពុងឡាយប្រធានចូលមើលតែមកទៅបាទកំពុងឡាយនៅផ្លូវ105ចូលមកមកមើលម្ដងមិនបាច់បាញ់ទីតាំងទេបាទមិនបាច់បាញ់ទីតាំងទេមកផ្ទះ113បាទផ្លូវ105ផ្លាកទ្រូម៉ានីហ្នឹងសារព័ត៌មានពពផ្សាយ34អង្គភាពបាទផ្លូវ105មកដល់ហើយខ្ញុំនៅហ្នឹងបាទនៅខាងមុខបាទចូលមកលោកគៀនអរគុណច្រើនបាទអរគុណណាស់បាទលោកបាទច ਵਾਈ ខាន់អើបងឯកងឥឡូវលោកច្វាយខាន់ចុះមកហើយបាទចុះមកហើយអូលោកឲ្យវាយខាន់ចុះមកបាទឲ្យវាយខាន់ចុះមកហើយបាទតំមតាគាត់លើកគាត់លើកបាទទីទៀតគាត់មកហើយមើលដល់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 បាទឥឡូវនេះច្វាយខាន់ចុះមកហើយច្វាយខាន់ចុះមកហើយបាទមើលយ៉ាងម៉េចវិញលោកដោះស្រាយយ៉ាងម៉េចវិញទីតាំងទី
បាទបាទអញ្ចឹងអ្នកសារព័ត៌មាន KP ក៏ដូច AK New VPN បាទ VPN ណា VPN ណា VPN បាទ VPN ហ្នឹងគឺខ្សែព័ត៌មានប៉ះប៉ះបាទ100ចាំ8ដៃបើថាអត់មានចិត្តដៃមកអត់មានរូបថតអត់មានវីដេអូអត់ផ្សាយទេអូអត់មានតារាតាមទេតែបើទទួលគាត់ទេបាទគាត់ច្បាប់អញ្ចឹងច្បាយខណ្ឌមកមកបាទឃើញយើងកំពុងលេខ13នឹងកសាត់បឹងជើងកងទី2ខណ្ឌបឹងកងរាជធានីភ្នំពេញតាំងបាទយើងទទួលបានព័ត៌មានភ្លាមបាទទទួលលេខនេះឆែមួយបងប្អូនយើងបាទតេតអ្នកសាព័ត៌មានភ្នំព័ត៌មានណាស់ឆែលេខ13នេះណាស់កសាត់ល្បាយកងទី2ណាស់ទៅលេខកងបាទជំរុញទៅជូនបាទអរេបងប្អូនកសាត់ព្រះបាទបងកុំបីបាទឥឡូវឮតំណឹងហើយឮតំណឹងថាមេប៉ុស្តិ៍បឹងអង្គង2មិញអើប៉ូលីសបឹងអង្គង2មិញឮថាអ្នកសារព័ត៌មានឡាយចង់បានលុយមិញចង់សួបជួបធ្វើបទភាពលោកបន្តិចមើលវិញណាយ៉ាងម៉េចវិញហើយគាត់ធ្វើការយ៉ាងម៉េចវិញមេប៉ោះមួយណាមើលសុំលោកបញ្ចេញមកបាទប៉ូលីសបាទច្រឡំប៉ូលីសបាទបាទយើងចូលយើងជាមន្ត្រីនៅក្នុងមូលដ្ឋានយើងសុខឲ្យយើងចំណាយទៅគេបាទលោកនិយាយថាចាក់ចឹងបាទត្រាប់ណាបាទហើយចាក់ដែរណាមកហើយបើលោកមេប៉ោះជួយណាមេប៉ោះលោកមេប៉ោះមកដល់ហើយទៅដល់ហើយជារៀងរាល់ថ្ងៃផងដែរហ៎អត់ឲ្យគាត់ទេគាត់ទៅគាត់បានចុះមកមើលយើងស្វាយគាត់ដឹងគាត់ចុះមកមើលអញ្ចឹងណាការងារបងគាត់ល្អអឺជាមិនដល់ភ្លាមហ្នឹងហើយអាកន្លងឥឡូវលោកមេកងគាត់ជួយគាត់ដែរអាចាឥឡូវដឹងគាត់ថាការងារជាពួតអត់ការដល់ចុះមកដល់ទីតាំងបាទប្រិមត្តជនជាទីមេត្រីដែលលោកអ្នកកំពុងបាត់ទស្សនាការផ្សាយផ្ទាល់របស់ឯកញូឥឡូវនេះអើប៉ូលីសគាត់បានជួយមកដល់កន្លែងទីតាំងហើយតាចំណាត់ការយ៉ាងម៉េចនោះយើងអត់ដឹងទេបាទយើងអត់ដឹងទេណាខ្ញុំមើលមកគេចំណាត់ការយ៉ាងណាតែយើងមិនទាន់ដឹងដែរព្រោះយើងអ្នកព័ត៌មានយើងបានផ្ដល់ដំណឹងទេបាទបាទផ្ដល់ដំណឹងដល់គាត់ទេអត់មានសិទ្ធអីទៅអាកាត់ខុសនឹងត្រូវទេបាទអត់មានខុសនឹងត្រូវទេអញ្ចឹងប៉ូលីសគាត់ចុះមកធ្វើការហើយក្រោយពីអ្នកសារព័ត៌មានចេញផ្សាយបាទជាច្រើនអង្គភាពបាទយើងនិយាយទៅ3 4 5អង្គភាពហ៎បាទច្រើនមែនទែនអញ្ចឹងលោកក៏បានសំណូមពរទៅដល់អ្នកសារព័ត៌មានដែរថាលោកមិនទាន់បានបញ្ជាក់បច្ចៈនឹងធ្វើការធ្វើបទសភាបញ្ជូនយ៉ាងម៉េចទេហើយឬមួយបស្រាសុំយ៉ាងម៉េចទេអញ្ចឹងលោកបានដល់កន្លែងទីតាំងហើយគឺស្ថិតនៅតាមបណ្ដោយផ្លូវ105បាទផ្ទះលេខ113បាទក្នុងសង្កាត់បឹងកេកងទី2បាទខណ្ឌបឹងកេកងរាជធានីភ្នំពេញអញ្ចឹងមិញនេះកន្លែងទីតាំងនេះគឺបើកចំហ24ម៉ោងបាទអត់ទៅយប់ទេណាបាទពេលថ្ងៃអញ្ចឹងទទួលស្វាគមន៍អ្នកញៀនលបែងទាំងអស់ចូលចាក់លបែងកតុយលេខបាទឆ្នោតវៀតណាមដែលជាឆ្នោតមួយខុសច្បាប់ហើយក៏បាទរដ្ឋរាជរដ្ឋាភិបាលលោកក៏បានហាមឃាត់ដែរថាបើឈប់ទាំងអស់រាល់លបែងស៊ីសងខុសច្បាប់អញ្ចឹងគាត់បើកចំហប៉ុន្តែអ្នកសារព័ត៌មានធ្វើការចេញផ្សាយទៅគាត់ក៏បានបិទទ្វារតែម្ដងជាបន្ថែមឯកន្លែងទីតាំងនេះបើសិនជាខ្ញុំបាទបុនធឿនមិនមានផោះតាំងគ្រប់គ្រាន់ខ្ញុំបាទអត់មកផ្សាយទេ
បាទហើយមកនេះក៏មិនផ្សាយដើម្បីប្រយោជន៍តួខ្លួនខ្ញុំដែរដើម្បីប្រយោជន៍បងប្អូនជាប្រវត្តិទាំងអស់គ្នាភូមិឃុំមានសុវត្ថិភាពកាលណាមានលបាយស៊ីសងតែចាញ់ឲ្យលួចឲ្យបាទតែលួចឲ្យឆក់ឲ្យតែឆក់ឲ្យមានខ្លន់ឯងអញ្ចឹងអាជ្ញាធរទាំងអស់យើងខ្ញុំក៏ប្រឹងតែធ្វើការសហការបាទសហការជាមួយបាទចវាយខណ្ឌក៏ដូចជាលោកប៉ូលីសបាទប៉ូលីសបាទឥឡូវយើងឃើញថាមន្ត្រីប៉ូលីសក៏លោកបានមកហើយលោកមកអង្គុយលើម៉ូតូមើលធម្មតាមើលអ្នកសារព័ត៌មានទេមិនមើលទីតាំងទេបាទមើលទីតាំងទេមើលអ្នកសារព័ត៌មានមកម៉ានេះមុខបាយអ្នកសារព័ត៌មានហ្នឹងអើកត់ស្អាតហើយបងប្រិយមកអកអកអ្នកតាព័មមានអំពីទីណាទេបាទប្រិយមិត្តជនជាទីមេត្រីដូចជាបានជម្រាបជូនបងប្អូនប្រិយមិត្តជនចឹងថាកន្លែងទីតាំងមួយកន្លែងដែលស្ថិតនៅតាមបដោយផ្លូវ105បាទផ្ទះលេខ113បាទក្នុងសង្កាត់បឹងកេកងទី2បាទខណ្ឌបឹងកេកងរាជធានីភ្នំពេញគឺទទួលការកាត់ឆ្នោតវៀតណាមបាទខុសច្បាប់គឿននិងប្រសាសន៍របស់សម្ដេចតេជោបាទគឿនទៅនឹងអញ្ញាធោពពន់ដែលលោកមានតួនាទីសំខាន់ណាស់ក្នុងការជួយសម្របសម្រួលក៏ដូចជាបញ្ឈប់នៅលបែងទីតាំងនេះប៉ុន្តែកន្លែងទីតាំងដែលជ្រោកក្រោមនៅស្លាកគ្រូម៉ានីដាក់ស្រួលដកស្រួលបាទតាមពិតទៅបាទដូរលុយក៏ដូរបាទបើកាត់ឆ្នោតលបែងខុសច្បាប់ក៏កាត់អញ្ចឹងបាទគាត់នៅតែគឿនបាទមិនខ្លាចក្រែងនឹងច្បាប់ទេបាទនេះបើតាមការបញ្ជាក់របស់បងប្អូនប្រជាពលរដ្ឋដែលលោកបានប្រាប់អាសាព័ត៌មានអញ្ចឹងយើងធ្វើអ្វីធ្វើទៅតាមការបញ្ជាក់របស់បងប្អូនយើងប្រជាពលរដ្ឋរបស់យើងដែលជាទឹកដីរបស់ពលរដ្ឋអញ្ចឹងអ្វីដែលយើងធ្វើការចេញផ្សាយនេះយើងមានឯកសារគ្រប់គ្រាន់បាទក្នុងការផ្សាយមានទាំងវីដេអូមានទាំងដណ្ដាក់បាទគាត់ឆ្នោតវៀតណាមបាទមានថ្ងៃមានខែច្បាស់លាស់ណាស់បាទអត់មានបលិញបលំអីទេបាទគឺយើងធ្វើការចេញផ្សាយស្របទៅនឹងផតាំងអផងដែរជួគាត់ហើយសម្ដែងគាត់បបភៀនបាទលឿនមែនទេការងារក៏ល្អថ្ងៃឆ្នោតនេះគាត់គុំឆ្នាំហ្នឹងលោកអត់ដឹងទេគាត់អ្នកសារព័ត៌មានជីម៉ូតូទៅហើយទៀតជីម៉ូតូទៅហើយទៀតអត់មកបាទប្រិយមិត្តជនជាទីមេត្រីដែលលោកអ្នកកំពុងបាទទស្សនាការផ្សាយតរបស់ AK News យើងខ្ញុំសូមជម្រាបបន្ថែមជូនតរបងប្អូនផងដែរថាអង្គភាពរបស់យើងខ្ញុំបាទនឹងទទួលការផ្សព្វផ្សាយនៅ Sport ពាណិជ្ជកម្មបាទសូមលោកអ្នកតំណាក់តំណងទៅតាមលេខទូរស័ព្ទ0168881182បាទមួយខ្សែទៀតគឺ0175051បាទអង្គភាពយើងខ្ញុំនឹងស្វាគមន៍បងប្អូនដែលទទួលនឹងការផ្សព្វផ្សាយផលិតកម្មផងដែរក៏ប៉ុន្តែក៏សូមជម្រាបផងដែរថាការផ្សព្វផ្សាយផលិតផលណាដែលអាចប៉ះពាល់ទៅដល់សុខភាពបងប្អូនប្រជាពលរដ្ឋបាទដូចជាស្រានឹងបារីយើងខ្ញុំមិនធ្វើការផ្សាយជូនទេបាទសូមអរគុណបាទឥឡូវនេះអាជ្ញាធរពាក់ព័ន្ធលោកក៏បានមកដល់កន្លែងទីតាំងនេះហើយហើយយើងសង្ឃឹមនឹងជឿជាក់ថាលោកនឹងចោះធ្វើការបាទចោះធ្វើការឥឡូវហ្នឹងអាចខ្ញុំបាទមិនធឿនបាទសូមបញ្ចប់ការផ្សាយត្រឹមនេះបាទដោយសារបងប្អូនយើងក៏បានចូលរួមក្នុងការទេសនាក៏ច្រើនអ្នកដែរ
បាទវិញណាថាអាញាធម៌បាយបាយណាតាកាដៃដល់ដែរចានឆ្នាំរបស់គេយើងមិនស្អីរបស់គេវាយបាយរបស់គេគេថាចិត្តគេមិនសុខចិត្តទេយើងមិនប្រកាសផ្សាយទៀងបាទខ្ញុំអត់ដឹងថាចានអ្នកណាឬមួយកន្លែងអ្នកណាកាងឬមួយយ៉ាងម៉េចទេខ្ញុំអត់ដឹងទេប៉ុន្តែក្នុងនាមខ្ញុំជាអ្នកសារព័ត៌មានយើងធ្វើទៅតាមរបបតាមវិជ្ជាជីវៈនៃសារព័ត៌មានគឺលបែងបាទដោយសម្ដេចតេជោលោកមានប្រសាសន៍អញ្ចឹងថាអឺសូមឲ្យអាជ្ញាធរពាក់ព័ន្ធទាំងអស់បញ្ឈប់ជាបន្ទាន់នៅលបែងស៊ីសងខុសច្បាប់បាទគឺមិនឲ្យមានទេបាទហើយសូមបញ្ជាក់ផងដែរថាកាលពីថ្ងៃទី14ដល់ខែមករាឆ្នាំ2023បាទថ្ងៃនេះបាទអ្នកសារព័ត៌មានជាង5000នាក់ក៏បានចូលរួមស្ដាប់ប្រសាសន៍របស់ម្ដាយជាជួក៏ដូចជាបាទការហូបអាហារសាមគ្គីបាទជាមួយបងប្អូនអ្នកសារព័ត៌មានផ្សេងផ្សេងនិងមន្ត្រីគុតជាន់ថ្នាក់ផងដែរអញ្ចឹងនៅក្នុងនោះបាទលោកក៏បានមានប្រសាសន៍ដែរថាអ្នកសារព័ត៌មានត្រូវតែសហការជាមួយនឹងអាជ្ញាធរដើម្បីសហការគ្នាបំបត្តិនៅលបែងស៊ីសងផងដែរបាទមួយទៀតលោកបានបញ្ជាក់ហើយថាបាទសុំសាយព័ត៌មានអ្វីដែលពិតបាទកុំសរសេរព័ត៌មានមិនពិតដើម្បីបង្ខូចទៅដល់អ្នករដីផងដែរហើយយើងខ្ញុំនឹងទទួលនៅពាក្យពេចន៍របស់សម្ដេចតេជោបាទផងដែរបាទអញ្ចឹងជាពិសេសទៅទៀតលោកក៏បានបញ្ជាក់ហើយថាបញ្ហាលបែងស៊ីសងជាចម្បងបាទសូមឲ្យអ្នកសារព័ត៌មានអាជ្ញាធរសហការគ្នាដើម្បីបញ្ឈប់ឲ្យអស់នៅលបែងស៊ីសងខុសច្បាប់ផងដែរបាទអរគុណសម្រាប់បងប្អូនប្រិយមិត្តទស្សនិកជនដែលលោកអ្នកកំពុងទស្សនាការផ្សាយផ្ទាល់របស់ ITU បាទរាល់ការធ្វើអត្ថាធិប្បាយរបស់ខ្ញុំបាទលោកមន្តឿនបាទមានការខុសឆ្គងឬខ្វះខាតចំណុចណាមួយនោះក៏សូមប្រិយមិត្តប្រកាន់តៃនៅពេញទូបណ្ដាគណៈពេលនេះសម្បត្តិលោកមន្តឿនបាទនិងក្រុមការងារបាទសូមអរគុណតៃជំរាបលាសូមអរគុណ